រឿងសម្លាញ់ពីរនាក់កាលពីព្រេងនាយមានបរិសពីរនាក់ជាសម្លាញ់នឹងគ្នានិយាយសន្យាគ្នាថា កាលបើយើងមានប្រពន្ធហើយឯងក្តីអញក្តីបើមានទ្រព្យសម្បត្តិត្រូវយើងចិញ្ចឹមគ្នាទៅវិញទៅមកសន្យាគ្នាហើយយូរបន្តិចទៅសម្លាញ់មួយមានប្រពន្ធគ្រប់លក្ខណ៍សម្លាញ់មួយទៀតមានប្រពន្ធខាតលក្ខណ៍វេលាយប់ចូលដំណេកសម្លាញ់ដែលមានប្រពន្ធគ្រប់លក្ខណ៍នោះនិយាយគិតគ្នាប្តីប្រពន្ធថា យើងរកស៊ីអីឲ្យមានឆាប់ប្រពន្ធថា អ្នកចង់រកស៊ីអីឬប្រើឲ្យខ្ញុំតម្បាញរវៃលក់ដូរខ្ញុំទទួលតាមមិនហ៊ានទៅទឹងទាស់ចិត្តអ្នកទេលុះកន្លងមកពេលចូលដំណេកជប់ក្រោយទៀតប្តីនិយាយនឹងប្រពន្ធថា នាងអើយបើគិតឃើញរបរមួយមុខបើបានដូចគំនិតនឹងបានមាសប្រាក់ផ្តិលតុកថាសដោយងាយប្រពន្ធសួរប្តីថាគិតធ្វើដូចម្តេចបានងាយម្ល៉េះប្តីប្រាប់ប្រពន្ធថា ជាច្រើនឆ្នាំមកហើយនៅក្នុងសមុទ្រមានសំពៅអ្នកជំនួញគ្រប់ប្រទេសខ្លះសុខសប្បាយខ្លះលិចលង់របស់ទ្រព្យសពសារពើមាសប្រាក់កប់នៅបាតសមុទ្រនោះច្រើនយើងគិតនាំគ្នាទៅបាចទឹកសមុទ្រនោះឲ្យរីងក្រអ្វីមាសប្រាក់របស់គ្រប់មុខនោះបើបានត្រីធំតូចយើងធ្វើងារធ្វើផ្អកប្រហុកព្រឹកព្រះហៀមស្រាងស្រាងនោះនាងដាំបាយដួសដាក់កញ្ជើឲ្យមានម្ហូបនិងស្លាម្លូផង យើងនឹងទៅបាចទឹកសមុទ្រឲ្យរីងប្រពន្ធឮប្តីប្រាប់ហើយក៏ធ្វើតាមបង្គាប់លុះព្រឹកឡើងរៀបគ្រប់ប្រដាប់រួចក៏នាំគ្នាទៅមាត់សមុទ្រហើយទុកដាក់បាយម្ហូបចំណីដោយស្រួលទើបប្តីកាន់កញ្ជើមួយខំបាចទឹកទៅលើគោកបាចតតែដល់ពេលបាយទើបឈប់បរិភោគលុះបរិភោគបាយរួចនាំប្តីប្រពន្ធបាចទៀតដល់ល្ងាចទើបទៅផ្ទះ ព្រឹកឡើងនាំគ្នាទៅបាចទៀតទៅល្ងាចទើបនាំគ្នាមកផ្ទះវិញ បាចបានចំនួន5ថ្ងៃប្តីក៏ឈរបាំងដៃមើលទឹកសមុទ្រហើយប្រាប់ប្រពន្ធថា ទឹកស្រកសណ្ដកហើយនាង ប្រពន្ធឆ្លើយថា បើដូច្នោះយើងខំបាចទៅ បើយូរណាស់ត្រឹមកន្លះខែទៀតមុខជារីងហើយ យើងចាប់យកត្រីធំតូចវះធ្វើងៀតផ្អកប្រហុកថ្លឹងយកលក់យកប្រាក់មួយទៀតយើងត្រូវកាយយកមាសប្រាក់តុកថាសចានក្បាំងដ៏មានតម្លៃនៅក្នុងសំពៅទាំងប៉ុន្មានដែលលិចលង់មកយូរឆ្នាំនោះមិនដឹងបានយកទៅណាអស់ទេ ថាហើយដល់ល្ងាចនាំគ្នាត្រឡប់មកផ្ទះវិញព្រឹកឡើងនាំគ្នាទៅបាចទៀតហើយនិយាយតែពាក្យដដែលៗដូចថ្ងៃមុនហ្វូងមច្ឆាក្នុងសមុទ្រស្ដាប់ឮដំណឹងសពគ្រប់ភ័យបារម្ភណាស់ជំនុំគ្នាថា យើងមុខជាស្លាប់ម្ដងនឹងហើយគួរតែយើងនាំគ្នាទៅទូលស្ដេចត្រីអន្សាសមុទ្រទើបរស់ជីវិតគិតហើយនាំគ្នាហែទៅដល់ស្ដេចត្រីទូលតាមដំណើរដែលបរោះប្តីប្រពន្ធមកបាចទឹកសមុទ្រនោះស្ដេចត្រីដឹងហើយបង្គាប់ត្រីទាំងប៉ុន្មានដែលទៅទូលនោះថាឯងរាល់គ្នាពាំយកមាស5កឡប្រាក់5កឡនិងតុកថាសផ្តិលចានឲ្យទៅបរោះប្តីប្រពន្ធអង្វរគេកុំឲ្យបាចទឹកសមុទ្រទៅ ត្រីទាំងនោះក៏យកវត្ថុគ្រប់ចំនួនតាមស្ដេចត្រីបង្គាប់រួចនាំគ្នាពាំហែមកដល់បរោះប្តីប្រពន្ធអង្វរសូមឲ្យឈប់បាចទឹកសមុទ្រត្រីទាំងនោះក៏ហាមាត់ខ្ជាក់កឡមាសប្រាក់តុកថាសតលចានឲ្យបរោះប្តីប្រពន្ធបរោះប្តីប្រពន្ធមានសេចក្តីត្រេកអរពន់ពេកក៏ឈប់លេងបាចទឹកពីថ្ងៃនោះទៅ ហើយនាំប្តីប្រពន្ធជញ្ជូនទ្រព្យទៅទុកផ្ទះតតែអស់បរោះប្តីប្រពន្ធក៏មានទ្រព្យសម្បត្តិច្រើនថ្កើងរុងរឿងបានសេចក្តីសុខតទៅពរនាពីសម្លាញ់ដែលមានប្រពន្ធខាតលក្ខណ៍គាត់នឹកភ្នឹករលឹកដល់សម្លាញ់ហើយនាំប្រពន្ធទៅលេងផ្ទះសម្លាញ់ដែលមានប្រពន្ធគ្រប់លក្ខណ៍លុះឡើងទៅលើផ្ទះឃើញគេនៅរាប់អានចិត្តស្និទ្ធស្នាលដូចពីដើមគាត់គុណមើលរបស់ទ្រព្យប្រដាប់ប្រដាក្នុងផ្ទះគេហើយនឹកក្នុងចិត្តថាពីដើមសម្លាញ់គេមានទ្រព្យសម្បត្តិល្មមសមគួរទេឥឡូវនេះគេរករបរអ្វីក៏មានទ្រព្យសម្បត្តិច្រើនម្ល៉េះគិតហើយត្អូញប្រាប់សម្លាញ់ដែលមានទ្រព្យសម្បត្តិថាសម្លាញ់អើយអញសប្ថ្ងៃនេះក្រលំបាកណាស់ចុះសម្លាញ់ឯងរកស៊ីជំនួញអ្វីក៏មានទ្រព្យសម្បត្តិច្រើនម្ល៉េះសម្លាញ់ដែលមានប្រពន្ធគ្រប់លក្ខណ៍ថាសម្លាញ់អើយអញរកស៊ីបាចទឹកសមុទ្រតែពីរអ្នកប្តីប្រពន្ធអញពេលព្រឹកទៀបភ្លឺប្រពន្ធអញដាំបាយគ្រប់ប្រដាប់លុះភ្លឺឡើងនាំគ្នាទៅបាចទឹកសមុទ្រល្ងាចត្រឡប់មកផ្ទះវិញ ស្ដេចត្រីភ័យបង្គាប់ត្រីជាបរិវារឲ្យពំមាសប្រាក់និងរបស់គ្រប់មុខឲ្យអញឯសម្លាញ់មានប្រពន្ធខាតលក្ខដឹងហើយក៏លាសម្លាញ់ដែលមានប្រពន្ធគ្រប់លក្ខគេក៏ឲ្យប្រាក់យកទៅចិញ្ចឹមជីវិតលុះត្រឡប់ទៅផ្ទះវិញពេលចូលដំណេកបរោះនោះនិយាយនឹងប្រពន្ធថាព្រឹកនេះឯងដាំបាយពីយប់រៀបប្រដាប់ប្រដាឲ្យសពគ្រប់ភ្លឺឡើងយើងនឹងនាំគ្នាទៅបាចទឹកសមុទ្រឲ្យបានមាសប្រាក់ទ្រព្យសម្បត្តិដោយសម្លាញ់យើងលុះព្រឹកឡើងមេខាតលក្ខជាប្រពន្ធបានក្រោកបង្កាត់ភ្លើងឆេះហើយបានបើកខាប់វល្លិអង្ករកំពប់មួយទុកដៃយកអង្ករទៅលាងកំពប់មួយទុកដៃទៀតច្រកអង្ករទៅក្នុងឆ្នាំងកំពប់មួយទុកដៃទៀតដល់ពុះជាបាយកំពប់ទៀតច្រកអង្ករចំនួនល្មមឆ្អិនពេញឆ្នាំងបាយនៅតែកន្លះឆ្នាំងទាល់តែថ្ងៃណាស់ហើយទើបដួសដាក់កញ្ជើហើយបណ្ដើប្តីប្រពន្ធទៅបាចទឹកសមុទ្របាចទាំងខឹងទាំងជាបាចចំនួន5ថ្ងៃអស់វងមច្ឆាតូចធំផ្អើលផិតភ័យនាំគ្នានិយាយថាបរោះប្តីប្រពន្ធពីណាមកបាចទឹកសមុទ្រទៀតហើយពួកត្រីក៏សម្លឹងទាំងវងចាំមើលចាំស្ដាប់ប្រពន្ធខាត់លាក់បោកល្អីដែលបាចទឹកនោះហើយថាបាចយូរថ្ងៃហើយមិនបានឃើញរបស់អ្វីអញមិនខ្ចីទេអញលែងបាចហើយឆ្លោះប្តីប្រពន្ធជេរម្ដាយប្តីប្តីបញ្ចោប្រពន្ធប្រកាច់ចំបាប់គ្នាប្រទាញសម្ពុតគ្នាទៅវិញទៅមកតតែអាស្រាតទាំងប្តីប្រពន្ធលិចគេខ្មាស់នៅមាត់សមុទ្រហើយអ្នកទាំងពីរអ្នកថាខ្ញុំគេក៏ខ្ញុំចោះលែងបាចហើយត្រីទាំងនោះឮថាលែងបាចក៏ត្រេកអរធូរចិត្តលែងសោកឲ្យមាសប្រាក់របស់ទាំងពួងត្រីទាំងនោះបានឃើញគេខ្មាស់បរោះប្តីប្រពន្ធក៏លោតសោចទាំងវងឯត្រីសណ្ដាយសោចតតែរយះមាត់បានជាមាត់ធំដូចជាគេហែករហូតដល់បច្ចុប្បន្ននេះបរោះប្តីប្រពន្ធគ្មានបានអ្វីសោះក៏លែងឆ្លោះនាំគ្នាដកសារាយប្តីមួយអម្រែកប្រពន្ធមួយទ្រនូត្រឡប់មកផ្ទះវិញចាក់សារាយចោលនៅគៀនជញ្ជាំងឲ្យរលួយខូចអស់ទៅគំនិតសម្រាប់អប់រំពិចារណានៅក្នុងរឿងនាងរត់រកអ្នកមេខាតលក្ខរត់រកអបទន្សា